តាមជំនឿខ្មែរយើងនាងពួនគឺជាប្រភេទវត្ថុស័ក្តិសិទ្ធិយ៉ាងដែលមានជំនឿតតគ្នាតាំងពីដូនតាខ្មែរពីជំនាន់កកើតទឹកដីដំបូងមកម្ល៉េះពួកគាត់មានជំនឿថានាងពួនអាចជួយមកបង្កាយមកជាប្រាណយើងពីភ្នែកពពោះមនុស្សអាក្រក់ឬអ្នកដែលមានបំណងចង់យាយីទាំងឡាយហើយអ្នកដែលប្រើរបស់នេះត្រូវរក្សាសិលសច្ចៈទៀងត្រង់ទើបពូកែស័ក្តិសិទ្ធិចំពោះវត្ថុស័ក្តិសិទ្ធិនេះផងដែរគឺមានទម្រង់ជាចង្កូមសត្វឬស្នែងសត្វចែកជ្រូកព្រៃជាដើមដែលទម្រង់ទាំងអស់នេះកើតឡើងដោយសារសត្វទាំងអស់នោះទៅទៅដោះឬជុលឬទៅខាំដើមឈើនៅពេលដែលវារមាស់ស្នែងរមាស់ចង្កូមហើយត្របាក់នឹងដើមឈើនោះលុះសម្បកឈើនោះដោះចិត្តស្រោវាទៅคลายទៅជានាងពួនស្នែងឬចង្កូមឬចែឬថ្មទៅតាមទម្រង់ប្រភេទដែលគេបានទុកឲ្យហើយក្រោយមកក៏មានវិញ្ញាណបរិសុទ្ធមកកាន់សន្ធិដ្ឋហើយរងចាំអ្នកមាននិស័យជាម្ចាស់មកយកទៅប្រើតាមភារកិច្ចរបស់គេដែលព្រះបានដាក់ឲ្យធ្វើប្រសិទ្ធភាពនិងបារមីក៏ខុសគ្នាផងដែរនាងពួនចង្កូមសត្វដែលស៊ីសាច់ហើយដែលគេចាត់ទុកថាសត្វនោះជាសត្វមានឋានៈខ្ពស់នោះនាងពួនប្រភេទនេះសម្រាប់មេតបបើជាចង្កូមចចកឬឆ្កែព្រៃចែកជ្រូកជាដើមនោះត្រូវបានទៅមេចៅឬក៏កូនទេហ៊ានឬក៏ប្រជាជនធម្មតាប្រសិទ្ធភាពនោះគឺអាចបំបាំងកាយបញ្ជាខ្លួនពីសាស្ត្រាវុធគ្រប់យ៉ាងតែកាយបន្តិចនាងពួនមួយប្រភេទទៀតគឺជាក្លឹមឈើឬស្រែឈើគឺក្លឹមនៅនឹងមេឈើនោះឯងដើមឈើដែលមានអាយុ100ឆ្នាំឡើងវាល្មមនឹងមានក្លឹមធំល្មមគឺជាកន្លែងជំរកយ៉ាងស័ក្តិសមសម្រាប់វិញ្ញាណអ្នកសច្ចាងបងបតឬព្រះសូរិកាយស្នាក់នៅតែនេះសូមនិយាយតែនាងពួនប៉ុណ្ណោះ